សួស្តីបងប្អូនទាំងអស់គ្នា។ឥឡូវយើងចេញដំណើរទៅស្ទូចត្រីហើយទីតាំងយើងស្ទូចត្រីគឺនៅគល់ស្ពានភូមិបងណាបងប្អូនអ្នកខ្លះគេហៅគល់ស្ពានដែកបងប្អូនហើយយើងស្ទូចគោលដៅត្រីកតាំងបងប្អូននេះមើលបានប៉ុន្មានតាមដានទាំងអស់គ្នាចូលមួយបងប្អូនអើយនេះតកែមួយដល់កធំណណាដល់មើលវិញ ថៃទី1បងប្អូនយើងអត់យកវាទេនេះតូចពេកលេងវិញតូចហើយនេះអ្នកស្ទូចបាននេះស្មាត់ធំយើងស្មាត់ធំយើងទៅវិញតូចពេកទុកចូលទៀតហើយបងប្អូននេះបោះត្រាហើយរបៀបយើងលេងបងប្អូនយើងលេងយើងមានពីរបែបបងប្អូនអានេះផ្លែទូចទូចនេះបងប្អូនប្រាប់សម្រាប់លេងត្រីវាអត់ងាយផ្អើលបងប្អូនតែអានេះលេងបានយូរហើយយើងចង់លេងបានកាន់តែយូរទៀតយើងលេងមកបែបទៀតបងនេះហៅលេងផ្លែចកោមជាងបច្ច័យនេះខាងលើមកហើយដាក់ផ្លែចកោមនៅខាងក្រោមហ្នឹងសម្រាប់លេងត្រីកតាំងវាអត់សូវផ្អើលបងប្អូនលេងអានេះលឿនបងប្អូនបានលឿនអានេះហើយជាមួយបន្តកទៀតបងប្អូនបានអត់អូនបន្ទាប់ពីស្ទូចបានមករយៈពេលខ្លីមកឥឡូវបានចូលមួយកតាំងអូយវល់ខ្ញាល់បងប្អូនអើយនេះចូលផ្លែតូចបងប្អូនមិនចូលផ្លែកញ្ញុំទេនេះយើងស្ទូចអឺសឹមសឹមសិនអត់តន់បុកយកវាមែនតើនេះឥឡូវចាំមើលតាមដានទាំងអស់គ្នាបន្តទៀតថាមានបានអីទៀត ហានៅទុយទុយយើងស្ទូចបានមុនហ្នឹងយើងយកទៅដាក់លបបន្តទៀតបងប្អូនហើយមានវគ្គដាក់លបលើកលបទៀតព្រោះលបពីរយើងដាក់ថ្ងៃមុនអត់ទាន់បានលើកឡើយបងប្អូនចាំលើកវីដេអូនេះតរៀងបានវែងតិចបងប្អូនយើងមិនសូវមានពេលធ្វើវីដេអូយើងទៅធ្វើវិញវែងទុកឲ្យបងប្អូនគាត់ទស្សនាវិញវែងបងប្អូនលើយើងចូលផ្លែចកោម្ដងដោយសារតែថៃវាចាប់ដើមមកបងប្អូនហើយយើងលេងផ្លែចកោម្ដងហើយចូលបងប្អូនទៅតាំងផេះនេះអឺ វីដេអូនេះស្កប់ប៉ុណ្ណឹងសិនព្រោះខ្ញុំមើលលទ្ធផលសរុបបានប៉ុន្មានហ្នឹងបងខ្ញុំអឺសម្រុកស្ទូចផ្លែសិនហើយចាំមើលលទ្ធផលសរុបទាំងអស់គ្នាបានប៉ុន្មានតោះបងប្អូនយើងឥឡូវបានប៉ុណ្នេះបងប្អូនលទ្ធផលបាន13ទេហើយយើងយកនុយនឹងយកទៅដាក់លបបងប្អូននុយចងហើយបងប្អូននេះយកទៅដាក់លបតាមហ្មងបងប្អូនអា3នេះយើងធ្វើម្ហូបយើងធំធំដែរអងយើងដាក់លបបងប្អូនហើយយកនុយមកដាក់លបសិនណាអូនជុំលបសិននេះយើងទូកយើងទៅទៀតណា ស្ងួតជើងបងប្អូនអើយនេះទៅលើកហងទៅដាក់ថែមនុយហងបងប្អូនចាំមើលបានអត់សុទ្ធតែរុនមកអត់ចូលក្តាមបងប្អូនរុនក្តាមដល់កលើយើងដូរកន្លែងហ្នឹងបងប្អូនទៅលើកអាលោកមួយទៀតចាំមើលបានអត់យើងសល់លោកមួយទៀតហងបងប្អូនចឹងលោកទាំងពីរមើលវាបានជួនវាបានមួយអត់មួយក៏គ្រាន់បងប្អូនអានេះអត់ទេមួយទៀតវាបានទេទៅទឹកតូចចឹងបងប្អូនហើយយើងដាក់មកនឹងអេមបងប្អូននេះដល់ឡើងបងប្អូនដល់ហើយយើងអឺ ដាក់លបចាំមើលបានអត់អូអត់មានទេបងប្អូនអើយអានេះក៏អត់ដែរចាំអីបងប្អូនយើងបិទនុយដាក់វិញយកនុយស្រស់ស្រស់មកសង្ឃឹមមកសាក្រោយនេះបងនុយស្រស់ស្រស់ដឹងថាសង្ឃឹមបានភាគរយខ្ពស់ស្រស់ជាតំណងបងប្អូននេះដាក់ឡើងគុំភ័យនេះហើយចាំមើលបានអត់ណាចាំតាមដានវីដេអូក្រោយបងប្អូនហើយកុំភ្លេចជួយចុចពាក្យតាជាវបងប្អូនអើយដើម្បីទស្សនាវីដេអូក្រោយដាក់ឡើងនេះបងប្អូនតំណងកន្លែងនេះដាក់ រាវឲ្យច្វល់ឡើងបងប្អូនឥឡូវយើងចាំតែលទ្ធផលប្រហែលជា4 5ម៉ោងទៀតហ្នឹងបងប្អូនព្រោះក្តាមថ្មបើមានវាលឿនហ្នឹងបងប្អូនវាចូលលឿនណាហើយទីតាំងយើងមកកន្លែងនេះយើងដាក់មិនតាន់អស់ហ្នឹងបងប្អូនយើងនៅច្រើនកន្លែងទៀតតំចោះចោះកន្លែងឡើយនៅដាក់តាមមាត់មាត់ហ៊ុនឡើយយើងនៅដាក់តាមខ្លងខ្លងទៀតណាហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តទស្សនាវីដេអូបែបហ្នឹង។